បាទគ្រូជំរាបសួរដល់បងប្អូននិងមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំនឹងធ្វើជាវីដេអូមួយដែលវីដេអូនោះគឺខ្ញុំនឹងធ្វើការបង្ហាញអំពីរបៀបការប្រើប្រាស់នៅ AI ដែលយើងអាចធ្វើការ generate នៅវីដេអូឬក៏រូបភាពដែល AI នេះគឺខ្ញុំនឹងធ្វើការប្រើប្រាស់បង្កើតនៅ account នៅក្នុងកម្មវិធី AI មួយដែលមានឈ្មោះថា Image SX ដែលយើងទទួលបាននៅ100 credit ដើម្បីធ្វើការ generate បាទអញ្ចឹងនេះគឺជាទម្រង់នៃវីដេអូដែលខ្ញុំបានធ្វើការ generate តាមរយៈ Image SX បាទអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរគឺខ្ញុំនឹងធ្វើការបង្ហាញអំពីរបៀបនៃការបង្កើតដែលខ្ញុំនឹងយកនៅ account ថ្មីរបស់ខ្ញុំមួយទៀតដើម្បីធ្វើការ create ជាមួយនឹង account នៅក្នុងកម្មវិធី Image SX ឬក៏យើងអាចហៅថា lab.google SX បាទអញ្ចឹងនេះគឺខ្ញុំបានធ្វើការបង្កើតឬក៏ធ្វើការវាយនៅឈ្មោះ website រួចរាល់ហើយខ្ញុំនឹងធ្វើការចុចនៅត្រង់កន្លែងពាក្យ Google Lab បាទអញ្ចឹងនៅត្រង់ចំណុចកន្លែងនេះខ្ញុំមិនទាន់បានធ្វើការ sign in ជាមួយនឹង email របស់ខ្ញុំទេបាទអញ្ចឹងខ្ញុំនឹងធ្វើការ sign in with Google បាទនៅត្រង់ចំណុចកន្លែងនេះគឺខ្ញុំចុច sign in បាទអញ្ចឹងសម្រាប់តកតងនឹងត្រង់ចំណុចកន្លែងនេះបងប្អូនត្រូវធ្វើការ tick បន្តមកទៀតគឺយើងត្រូវធ្វើការចុចនៅត្រង់កន្លែងពាក្យ next បាទខ្ញុំធ្វើការ scroll ចូលក្រោមខ្ញុំធ្វើការចុចនៅពាក្យ continue បាទអញ្ចឹងសម្រាប់ lab.google SX នេះគឺខ្ញុំបានធ្វើការបង្កើតនៅ account ដើម្បីធ្វើការ generate ជាមួយនឹង AI បាទអញ្ចឹងគឺខ្ញុំចុចនៅត្រង់កន្លែងពី icon របស់ខ្ញុំនេះសម្រាប់តកតងនឹងត្រង់ចំណុចកន្លែងនេះគឺយើងអាចឃើញនៅប្រភេទ credit របស់យើងបាទអញ្ចឹងខ្ញុំនឹងធ្វើការចុចនៅត្រង់កន្លែងពី lab.google SX ខ្ញុំជ្រើសរើសយកពាក្យ flow បាទខ្ញុំចុចនៅពាក្យ get started បាទអញ្ចឹងនៅត្រង់កន្លែង icon របស់ខ្ញុំនេះគឺឃើញថាមាន100 AI credit បាទអញ្ចឹងគឺយើងអាចធ្វើការប្រើប្រាស់នៅក្នុងការបង្កើតជាវីដេអូបាន free បាទអញ្ចឹងខ្ញុំសូមធ្វើការចុចនៅត្រង់កន្លែងពាក្យ new project បាទអញ្ចឹងនៅត្រង់ចំណុចកន្លែងនេះtext to video គឺជាការសរសេរនៅ prompt ដើម្បីធ្វើការ generate ទៅជាវីដេអូបាទអញ្ចឹងសម្រាប់ការ generate ទៅជាវីដេអូនេះគឺខ្ញុំសូមសរសេរ prompt បែបខ្លីៗដើម្បីធ្វើការ generate ជាវីដេអូបាទគឺខ្ញុំដាក់ Chroma និង V angle បាទខ្ញុំដាក់ពូវេកជាមួយនឹង entry បាទបន្ទាប់មកទៀតនៅត្រង់ចំណុចកន្លែងទម្រង់នេះគឺយើងអាចធ្វើការចុចនៅត្រង់កន្លែងពាក្យ setting បាទអញ្ចឹងសម្រាប់ setting នេះមាន aspect ratio ដែលយើងអាចធ្វើការកំណត់ជា landscape ហើយនិង portrait បាទអញ្ចឹងប្រភេទ landscape បងប្អូនអាចនឹងដឹងដោយសារវាជាទម្រង់បែបវីដេអូផ្ដេក 16.9 ហើយសម្រាប់តទៅនឹង portrait គឺមានចំនួន 9.16 បាទខ្ញុំសូមយកទម្រង់ប្រឆោហើយតទៅនឹង output per from នេះគឺខ្ញុំកំណត់យកត្រឹម 1 បាទអញ្ចឹងតទៅនឹង model នេះគឺយើងខ្ញុំយកជា default VEO 3.1 fast បាទបន្ទាប់មកទៀតគឺយើងត្រូវធ្វើការចុចនៅត្រង់កន្លែងសញ្ញាព្រួយដើម្បីធ្វើការ generate ជាវីដេអូបាទអញ្ចឹងនៅត្រង់ចំណុចកន្លែងនេះគឺខ្ញុំបានធ្វើការ generate ទៅជាវីដេអូហើយអញ្ចឹងគឺយើងត្រូវធ្វើការរងចាំទាំងអស់គ្នានៅពេលដែលការ generate វីដេអូរបស់ខ្ញុំនេះ complete បាន 100% គឺយើងអាចធ្វើការ download វីដេអូដើម្បីយកមកធ្វើការប្រើប្រាស់ក៏ដូចជាការ post ចូលទៅក្នុងបណ្ដាញសង្គម YouTube ឬក៏បណ្ដាញសង្គមផ្សេងៗដែលយើងកំពុងតែធ្វើការប្រើប្រាស់
bạn chẳng trong trong lần này ní cứ nhom xong thưa ca rong chăm đá đi xa chứng đằng háo chạy tàu nâng ca trên đấy cứ bị trời ca pìm lì bạn chẳng cứ nhom trong bạch chạy đá chạy tàu nâng ca trên đấy video tam rồi dẹp AI ta mà vậy là nhom ban thưa ca praនៅwebsite email ISX នេះខ្ញុំបានធ្វើការ generate គឺមានចំនួននាទីគឺត្រឹម8វិនាទីទេបាទអញ្ចឹងយើងអត់អាចបានវែងទេបាទ8 second បាទអញ្ចឹងឥឡូវនេះសម្រាប់ការ generate របស់ខ្ញុំនេះគឺមានចំនួនភាគរយគឺបាន78ឬក៏80ហើយបាទអញ្ចឹងគឺយើងចិត្តបាន100%ហើយតើតម្រងនៃការ generate វីដេអូរបស់ខ្ញុំនេះតើមានតម្រងបែបណាបងប្អូនអាចធ្វើការតាមបានទាំងអស់គ្នាបាទអញ្ចឹងឥឡូវនេះគឺខ្ញុំបានធ្វើការ generate វីដេអូនេះគឺបានរួចរាល់ហើយអញ្ចឹងគឺខ្ញុំនឹងធ្វើការចុចនៅត្រង់កន្លែង play ដើម្បីឲ្យចង់ដឹងថាវីដេអូដែលខ្ញុំបានធ្វើការ generate តើវាមានសភាពបែបណាបងប្អូនអាចមើលបានអញ្ចឹងឃើញថាតើតើនឹងការ generate វីដេអូតាមរយៈ email ISX នេះគឺឃើញថាមើលទៅវាយ៉ាងណាវាបែបមានភាពរស់រវើកហើយមានទាំងសម្លេងទៀតមានទាំងសម្លេងបែបសត្វកន្ទ្រីហើយនៅក្នុងប្រភេទពូក៏មានទីសម្លេងបាទអញ្ចឹងបងប្អូនអាចធ្វើការ download បានសម្រាប់តើតើនឹងវីដេអូដែលយើងបានធ្វើការ generate នេះយើងចុចនៅសញ្ញាព្រួយហើយយើងត្រូវធ្វើការចុចនៅត្រង់កន្លែងទៀត original size 720បាទខ្ញុំធ្វើការចុចបាទអញ្ចឹងនៅត្រង់ចំណុចកន្លែងនេះគឺវាបានធ្វើការ download រួចរាល់ហើយបាទអញ្ចឹងនេះគឺជាប្រភេទនៃវីដេអូដែលខ្ញុំបានធ្វើការ download បាទអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំបានមានការបង្ហាញជូនដល់បងប្អូនក៏ដូចជាមិត្តភក្តិរបស់គ្នាអំពីរបៀបការប្រើប្រាស់នៅ website email ISX ដែលយើងអាចធ្វើការបង្កើតនៅ account ជាមួយនឹង website ដើម្បីធ្វើការ generate តាមរយៈកម្មវិធី email ISX ដែលយើងអាចប្រើប្រាស់បង្កើតជាវីដេអូបែប AI ហើយសម្រាប់តកតងនឹងវីដេអូនេះគឺយើងអាចធ្វើការផុសចូលទៅក្នុងបណ្ដាញសង្គមផ្សេងៗដែលយើងកំពុងតែធ្វើការប្រើប្រាស់បាទអញ្ចឹងសម្រាប់បងប្អូនក៏ដូចជាមិត្តភក្តិរបស់គ្នាបើសិនជាករណីយើងចង់រកនៅចំនួន subscriber បានលឿនអាចសាកជាមួយនឹងវីដេអូ short បានសម្រាប់ធ្វើការផុសចូលទៅក្នុងបណ្ដាញសង្គម YouTube បាទអញ្ចឹងជាបទពិសោធន៍របស់ខ្ញុំដោយសារខ្ញុំមួយរយៈនេះគឺខ្ញុំមាន channel ថ្មីមួយទៀតដែលខ្ញុំបានធ្វើការប្រើប្រាស់នៅកម្មវិធី email ISX ដើម្បីបង្កើតទៅជាវីដេអូខ្លីហើយខ្ញុំធ្វើការ upload ជាវីដេអូ short ដើម្បី build channel របស់ខ្ញុំដើម្បីស្វែងរកចំនួននៅ subscriber តាមអ្វីដែលខ្ញុំបានធ្វើការកន្លងមកគឺឃើញថាពិតជាទទួលបានផលល្អហ្នឹងហើយអញ្ចឹងអរគុណដល់បងប្អូនក៏ដូចជាមិត្តភក្តិអ្នកគ្នាបើសិនជាចង់បង្កើតវីដេអូបែប AI អាចទស្សនាតាមរយៈការបង្ហាញរបស់ខ្ញុំមួយនេះជាចុងបញ្ចប់នៃវីដេអូខ្ញុំបាទក៏សូមអរគុណដល់បងប្អូនក៏ដូចជាមិត្តភក្តិអ្នកគ្នាដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនានៃវីដេអូរបស់ខ្ញុំបានតាំងពីដើមរហូតដល់ចប់ហើយមួយវិញទៀតបើសិនជាស្រឡាញ់នឹងចូលចិត្តរាល់ការចែកម្លែករបស់ខ្ញុំកន្លងមកកុំភ្លេចជួយធ្វើការចុច like ឬក៏ comment នៅខាងក្រោមនៃវីដេអូរបស់ខ្ញុំបាទជួបគ្នានៅវីដេអូក្រោយអរគុណច្រើនជម្រាបលាបាយបាយ